Gravity Update to Day សូមស្វាគមន៍មុនទី8ឥណ្ឌូនេស៊ីនៅតំបន់កាសាផ្អាកដំណើរការដោយសាតិហ៊ានអ៊ីស្រាអែលឡាំពត ជនជាតិប៉ាឡេស្ទីនបានរងរបួសក្នុងការវាយប្រហាររបស់អ៊ីស្រាអែលកំពុងដេករណុករណែតនៅលើដីដោយពួកគេកំពុងត្រូវបានជួយសង្គ្រោះនៅមន្ទីរពេទ្យដអធំនេះបន្ទាប់ពីមន្ទីរពេទ្យអាស៊ីហ្វាបានផ្អាកដំណើរការព្យាបាលចាប់តាំងពីមានការវាយលុកតាមផ្លូវគោកដោយទាហានអ៊ីស្រាអែលនៅភូមិខាងជើងដំបន់កាសា ប necessary... ្រធានមន្ត្រី8លោក Alef Al Kalouf បាននិយាយថាមន្ត្រីប៉ាឥណ្ឌូនេស៊ីនៅភ ieck ខាងជើងកាសាបានបញ្ឈប់សេវាកម្មវិជ្ជសាសទាំងស្រុងដោយសារកង្វះសម្ភារៈផ្គត់ផ្គង់និងចំនួនអ្នកជំនួយដ៏ច្រើនលះលុបចំពេលមានការវាយលុកពីសម្ណាក់អ៊ីស្រាអែលមកលើតទឹកដីកាសាមន្ត្រី8ក្នុងទីក្រុងបេតឡាហីយ៉ាភ ieck ខាងជើងកាសាស្ទ្រីបបានបង្ហាញរូបភាពជនជាតិប៉ាឡេស្ទីនដែលសឹកសងតារោរបួសតែបានតម្រង់ជួរគ្នានៅតាមសាលធំនៃអាកាសយានដ្ឋានដោយដេកដួលក្នុងធ្លុកឈាម លោកអាល់កាឡូបានប៉ាប់អាល់ចាសារ៉ាកាលពីថ្ងៃប្រហោះថាយើងមិនអាចផ្ដោសេវាបន្ថែមទៀតបានទេយើងមិនអាចផ្ដោក្រែជូនអ្នកជំងឺទៀតបាននោះទេខណៈដែលមន្ទីរពេទ្យមានសមត្ថភាពផ្ទុកអ្នកជំងឺត្រឹមតែ140អ្នកនោះលោកអាល់កាឡូបាននិយាយថាបច្ចុប្បន្នអ្នកជំងឺនៅមន្ទីរពេទ្យកើនដល់500អ្នកហើយ លោកប្រធាន {"text":" ធិន"}មនទី8បាននិយាយថាអ្នកជំនួយ45នាក់កំពុងត្រូវការអន្តរាគមន៍វេកាត់ជាបន្ទាន់ហើយបានអំពាវនាវឲ្យរដ្ឋាភិបាលវានីវឲ្យរទ្យុនសង្គ្រោះគំនួមចូលអ្នករបੂបានថាំទៀតមកកាន់ model សង្គ្រោះនេះដោយសារมันអាចផ្ដល់សេវាបានតទៅទៀតទេសម្េចថាពលរដ្ឋប៉ាឡេស្ទីន73,000នាក់បានរោរបੂយ៉ាងធ្ងន់នឹងស្រាល់ចាប់តាំងពីអ៊ីស្រាអែលបានបើកការវិលុករបស់ខ្លួនលើតំបន់កាសានៅថ្ងៃទី7ខែតឡាដើម្បីសងសឹកក្រុមហាម៉ាស់ដែលបានធ្វើការវិប្រហារទៅលើអ៊ីស្រាអែលនៅតំបន់ បានសម្រាប់មនុស្សប្រហែល1200នាក់យោងតាមមញ្ញដ្ឋសុខាភិបាលប៉ាឡេសទីនបានដឹងថាមនុស្សជាង11400នាក់ហើយត្រូវបានសម្លាប់រួមទាំងកម្មាជាង4600នាក់ផងដែរនៅក្នុងការវាយលុករបស់អ៊ីស្រាអែលនៅលើតំបន់កាសាអ៊ីស្រាអែលក៏បានដាក់កំហិតយ៉ាងធ្ងន់ធ្ងរលើការគ្រប់គុំទឹកអាហារអតិសុនីនិងអន្តរជាតិគណៈភ្នាក់ងារបដជំនួយបានធ្វើការប្រមៀនអំពីហានិភ័យមនុស្សធម៌នៅក្នុងតំបន់នោះ ទីហៀនមីយ៉ាន់ម៉ារត់ឆ្លងដែនចូលឥណ្ឌាកិច្ចចិញ្ចឹមពីការវាយប្រហារពីក្រមឧទ្យាមមន្ត្រីប៉ូលីសឥណ្ឌាម្នាក់បាននិយាយថាយ៉ាងហោចណាស់ទីហៀនមីយ៉ាន់ម៉ាចំនួន29នាក់ទៀតបានរត់ចូលប្រទេសឥណ្ឌាកាលពីថ្ងៃព្រហស្បតិ៍ដោយរត់គេចពីការវាយប្រហារដោយក្រុមបះបោរនៅលើមូលដ្ឋានយោធារបស់ពួកគេនៅក្នុងចិត្តព្រំដែនឥណ្ឌាគណៈនៃក្រមឧទ្យាមបង្កើនការវាយប្រហារប្រឆាំងនឹងរបបយោធាដែលកំពុងកាន់អំណាច កាបិដំណំសប្តាហ៍នេះទាហានមីយ៉ាន់ម៉ាចំនួន43នាក់បានចូលទៅក្នុងរដ្ឋមីសូរ៉ាមប្រទេសឥណ្ឌាបន្ទាប់ពីមូលដ្ឋានយោធារបស់ពួកគេត្រូវបានត្រួតត្រាដោយពលឧទាមហើយយ៉ាងណាមិញមនុស្សជិត40នាក់ត្រូវបានអញ្ញាធនដីបញ្ជូនត្រឡប់ទៅវិញហើយតាមច្រកព្រំដែនផ្សេងៗគ្នាដែលមានចម្ងាយពី2ទៅ300គីឡូម៉ែត្រនៅភូមិខាងកើត យោធាមីយ៉ាន់ម៉ាបានប្រយុទ្ធជាមួយជនជាតិភេតិចនឹងការបះបោរផ្សេងៗទៀតច្រើនទស្សវត្សរ៍មកហើយប៉ុន្តែរដ្ឋប្រហារឆ្នាំ2021បាននាំមកនូវការសម្រងសម្ពួលដែលមិនធ្លាប់មានពីមុនមករងវិងកងកម្លាំងប្រច័ងយោធានៅក្រមយោធាយោធារបស់សឹកបានគ្រប់គ្រងប្រទេសមីយ៉ាន់ម៉ាដោយគំដាប់ដៃដែកអស់រយៈពេល50ឆ្នាំបន្ទាប់ពីការដណ្ដើមអំណាចនៅឆ្នាំ1962លោកទីនម៉ងស៊ីเลขាធិការនៃក្រមប្រឹក្សារដ្ឋបាលក្នុងរដ្ឋធានីណៃពីដោបាននិយាយការពិធីប្រ h ោះថាមេដឹកនាំយោធារបស់ប្រទេសបានបញ្ជា ជាអោយបុគ្គលិករដ្ឋបាលទាំងអស់និងអ្នកដែលមានប័ណ្ណពិសោធយោធាត្រៀមខ្លួនដើម្បីបម្រើជាតិក្នុងករណីមានអាសន្នរដ្ឋាភិបាលស្រមោលបានបង្កើតឡើងដោយអ្នកនយោបាយគ្រប់គ្រងលាធិប្រជាធិបតេយ្យដើម្បីប្រឆាំងនឹងយោធានិងសម្ព័ន្ធមិត្តជាមួយក្រុមបះបោរផ្សេងៗទៀតបានបានជຸດទនេការហៅថាផ្លូវចំពោះទៅកាន់ទីក្រុងថ្ងៃពីដៅតែខ្លួននិយាយថាមានគោលបំណងដើម្បីការកន្តកម្មរដ្ឋាភិបាលឲ្យបាន ប្រទេសមីយ៉ាន់ម៉ាបានស្ថិតក្នុងភាពចលាចលចាប់តាំងពីរដ្ឋប្រហារឆ្នាំ2021មកនៅពេលដែលយោធាបានទម្លាក់រដ្ឋាភិបាលដែលដឹកនាំដោយលោកស្រីអងសានស៊ជីដែលបដបញ្ចប់រយៈពេលមួយទសវត្សរ៍នៅក្នុងដំណើរទ្រង់លទ្ធិប្រជាធិបតេយ្យនៅមីយ៉ាន់ម៉ា លោកអារិនដានបាជីអ្នកនាំពាក្យกระทรวงការបរទេសឥណ្ឌាបាននិយាយកាលពីថ្ងៃព្រហស្បតិ៍ត្រង់ New Delhi មានការប្ររួបរំចំយ៉ាងខ្លាំងអំពីសន្តិការនៅតាមបណ្តោយព្រំដែនលោកបានបញ្ជាក់ពីជំហររបស់ទីក្រុង New Delhi ដោយនិយាយស្នើឲ្យបញ្ឈប់អំពើហិង្សានិងការដោះស្រាយបញ្ហាតាមកិច្ចសន្តិនិកជំនួសវិញ អតីតប្រធានអ្នកបដីហ្វីលីពីនលោករ៉ូត리고ដោយទើបតែត្រូវឡើងតឡាកាចុំវិញករណីគំនៀកគំហែងសមាជិកសភាក៉រញ្ញាល័យរដ្ឋអញ្ញានៅទីក្រុងខេសូនបានចិញ្ញដេការក៏ហៅអតីតប្រធានអ្នកបដីលោករ៉ូត리고ដោយទើបតែបានស្ថិតក្រោមការស៊ើបអង្កេតលើបົດចោតប្រកាសថាលោកបានគំនៀកគំហែងទៅលើស្រ្តីសមាជិកសភាមួយរូបឈ្មោះថា Fransca Castro កាតចូលខាងលើនេះតម្រូវឲ្យអតីតប្រធានាធិបតីហ្វីលីពីនលោករ៉ូត្រីហ្គោដូចទៅទេបង្ហាញខ្លួននៅកាល័យយោធារដ្ឋអញ្ញានៅថ្ងៃទី4ខែធ្នូនិងថ្ងៃទី11ខែធ្នូនេះជាលើកទី1ហើយដែលលោករ៉ូត្រីហ្គោដូចទៅទេប្រជុំមុខនឹងបញ្ហាផ្លូវច្បាប់បន្ទော်ពីបញ្ចប់អាណត្តិប្រធានាធិបតីនៅពាក្យកណ្ដាលឆ្នាំ2022ហើយលែងមានអំណាចលើនីតិវិធីច្បាប់តទៅទៀត ប <Giro> ច្ច an ុប្បន្នអតីតប្រធាននាយកប្រទេសហ្វីលីពីនលោកដូយទេមិនបានឆ្លើយតបទៅនឹងការកោះហៅនេះទេខណៈពេលដែលសមាជិកសភាលោកស្រី Frans Castro បានស្វាគមន៍ចំពោះការផ្លាស់ប្ដូររបស់កាញាល័យប្រតិញ្ញាតិក្រងខេសូន។ President Bar ត្រូវបានចាប់ប្រកាសមែននោះលោកដោយទៅទេអាចប្រឈមនឹងការជាប់ពន្ធធនវិការហូតដល់6ខែតាមក្រមប្រពំពត៌របស់ហ្វីលីពីនប្រព័ន្ធសັບស្័យហ្វីលីពីនពីមុនបានរីកាថាជំនួសរវាងអតីតប្រធានាធិបតីលោករ៉ូត្រីโกដោយទៅទេនិងសមាជិកសភារលោកស្រី Frans Castro បានកាត់ឡើងបន្ទាប់ពីលោកស្រី Castro បានទទួលសំណើសម្រាប់កញ្ចប់ថាវិកាស្ងាត់ដែលមានតម្លៃ500លានបេសូស្មើនឹងប្រហែល9លានដុល្លារអាមេរិករបស់អនុប្រធានាធិបតីបច្ចុប្បន្នលោកស្រី Sara ដោយទៅទេដែលជាកូនស្រីរបស់លោករ៉ូត្រ gold ទៅទេក្រុមសម្ពីតពីសមាជិកសិទ្ធិហ្វីលីពីនជិះចរានអ្នកនៅថ្ងៃទី9ខែវិច្ឆិកាសម្ដៅខាងលើសម្រាប់កិច្ចប្រជុំថាវិការសម្ងាត់នេះត្រូវបានលុកចោលទៅវិញលោកស្រី Fran Castro សមាជិកសិទ្ធិដែលបានដាក់ពាក្យបណ្ដឹងកាលពីថ្ងៃទី24ខែតະລាជឿចេថាការកំលៀកកំហែងនេះសម្ដៅមកលើលោកស្រីពាក់ព័ន្ធនឹងការពីនិតឬការបាញ់ចែកមូរិទ្ធិសម្ងាត់និងការសម្ងាត់នៃការិយាល័យអនុប្រធានតបដីនិងក្រសួងអប់រំ ទីប្រឹក្សាច្បាប់របស់លោកស្រី Castro គឺលោក Antonio Lavina រំព្រងថាអតីតប្រធាននាយដ្ឋបតីហ្វីលីពីនរូបនេះនឹងត្រូវបានចោទប្រកាន់ជាផ្លូវការហើយលោក Lavina ប្រាប់ទស្សនៈប្តីថាលោកដូចទៅទេមិនមែនជាប្រធាននាយដ្ឋបតីទៀតទេហើយការគម្រាមបានបង្កើតការភ័យខ្លាចដល់សមាជិកសភារបស់លោកស្រី Castro ដូច្នេះហើយគាត់ត្រូវតែទទួលខុសត្រូវសម្អកជនចំពោះការតាមដានការវិធាននេះ